ីថាបកោលត់នៅអស្វ័យរៀងទៅធ្លាក់ទឹកភ្លៀងដល់ឲ្យព្រៃវែងទុកបោះគល់នៅស្ទឹងត្រែងស្វែងទុកជួរហូតកោះកង់ត្រាំស្រូវពូជនៅឯសៀមរាបមកធ្វើដីសាបឯពោជាតង់ដកស្នាប់នៅឯស្រែខ្លងបំរុងយកទៅស្ទូងដល់បាត់ដំបងដល់ស្រែមួយទុំអមហើយឯពោសាត់រៀបចំជ្រូតកាត់ឯពីមជីកងទៅរៀបកដាប់ឯភូមិជ្រួយដងទៅបែនកងខ្នងដល់ស្រុកមកភ្នំដាប់ស្រូវចេញពីក្បាលជ្រួយហួសទៅរយហូតកំពង់ធំក្រៅកទីលហាលស្រូវឯស្រុកត្បូងឃ្មុំទៅកាប់ច្រកបាវខ្ញុំឯកោះកឡោឡៃនឹងសំបូរស្រូវដាំបាយនៅឯសំឡាញ់គូសបាយរត់ទៅពុះដល់វត្តសមទៅចិត្តបលែសាកំពុងថ្មកាន់ឆ្នាំងទៅស្លោដល់ឯកំពុងចាមបងបោះឯជ្រោយអំពិលងាកមកបង7ក្បែរព្រៃក្តាមទៅថែមពីជេងនៅឯបងច្រាមទៅបងទឹកក្តាមនៅភូមិស្រែក្នុងមិញស្រែក្នុងឥឡូវស្រែក្នុងឆ្លីសកៃបងឲ្យភ្នំដិនសំឡោទៅឆ្អិនដល់ស្រុកឧដុងយកឆ្នាំងចានបានទៅកំពាំងខ្លងបំរុងទៅដោះដួសឯផ្សារក្បាលពោដល់លើកទៅស៊ីស៊ីឯវិលរិញបោកមកចាក់ខ្មិញឯភ្នំបូកគោហាត់ទឹកពុលមាត់នៅកំពុងរោទៅបានទៅថ្នោតជូដល់កំចាយមាទៅបានទុងនៀតពីភ្នំសន្ទុកទៅហូបចុកឯខេត្តព្រះវិហារមកបានស្ងោមន់ឯស្រុកឥលាភីទៅក្លែងកំពុះឃ្លាឯខេត្តកំពង់ឆ្នាំងអញបើដើរមកជួមាត់ឯស្រុកកងពិសីទៅមូបរិយដល់ស្រុកបរាំងបានដាច់កេះជក់ឯស្រុកត្រាំងជក់ទៅមិនខ្លាំងចោលទៅស្រុកចិនបោកមហាមពោះឯកំពង់សោមរត់ទៅធ្លាយផោមឯបោប៉ៃលិនហេវបាយដាំបាយឯកោះសិទិនមកដុតភ្លើងឆ្អិនឯកោះអាញាតៃដោះដួសហូបឯកោះរកាអេមកបៀកស្លាឯកោះក្បីសិតឯកោះអស់ទុកឃើញមេម៉ាយផ្សារប៉ង្កសីចូលទៅស្ដីគេបានដល់ឲ្យភូមិស្រែនងនាំទៅរៀបការផ្សារ5កក់បោះទៅកាត់សក់ដល់ឲ្យផ្សារមោងទុកទឹមសំពះនៅឲ្យព្រែកឆ្លងទៅស្អំដើមទ្រូងឲ្យឆ្នោតចុងស្រង់អាយេយអេទៅស្អំដើមទ្រូងឲ្យឆ្នោតចុងស្រង់អេនេះកំណាការបុរាណបញ្ជាក់បានឲ្យស្គាល់ទឹកដីខ្លះចាប់ពីបុរាណចាស់សូមរៀបបីរាប់តាមត្រង់ត្រង់ជាបាត់លបឲ្យពាក្យសំដីចាប់ពីមុននឹងឈប់បងអង្គរូតសាច់រឿងតាមត្រង់ចំណងចំណូលចិត្តបងប្អូនប្រុសស្រីអេ